បាទគោរពជម្រាបសួរពុកម៉ែបងប្អូនបាទស្វាគមន៍ជាថ្មីមកកាន់ Channel ដំលោកឡានបាទថ្ងៃនេះខ្ញុំមានភេទសាំយ៉ុង15កៅអីបាទទៅចូលស្តុកថ្មីបាទច្រើនគ្រឿងច្រើនសម្រាប់ជូនពុកម៉ែបងប្អូនដែលកំពុងស្វែងរកភេទសាំយ៉ុងបាទឥឡូវនេះមកដល់ហើយច្បាស់ច្រើនគ្រឿងមែនទែនយើងពណ៌ស្លែខាងក្រោយនោះក៏ទៅយកមកដែរបាទអញ្ចឹងសិតតែប្រភេទ15កៅអីដែលពុកម៉ែបងប្អូនបាទកំពុងស្វែងរកបាទអាចទំនាក់ទំនងមកខ្ញុំបានតាមរយៈលេខទូរស័ព្ទពីខ្សែខាងលើបាទដែលខ្ញុំដាក់ជូនហើយសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែទស្សនាវីដេអូបាទបើសិនជាអត់ទាន់បាន Subscribe ទេជួយចុច Subscribe ម្នាក់មួយមកបាទចុចម្នាក់មួយមកឬក៏ចុចពាក្យថាជាវម្នាក់មួយមកបាទដើម្បីទទួលបានវីដេអូឡានថ្មីៗដែលខ្ញុំបាទធ្វើការ live ជូនបាទចូលដល់ក្នុងទូរស័ព្ទដៃបងប្អូនបាទងាយស្រួលក្នុងការមើលផងដែរបាទមើលបានមុនគេណាបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលកំពុងស្វែងរកបាទប្រភេទសាំយ៉ុង15កៅអីបាទគឺថាចូលស្តុកច្រើនបាទបងប្អូនអាចឡើងមកមើលផ្ទាល់បាទឆ្លាញ់ពេញចិត្តបាទតម្លៃធានាជូនក្រោមទីផ្សារហាងឆេងបាទឥឡូវនៅខាងមុខខ្ញុំបាទនេះជាប្រភេទ15កៅអីឆ្នាំ02បាទជាប្រភេទ15កៅអីឆ្នាំ02បាទទើបកាត់បានទេហើយពុកម៉ែបងប្អូនដែលមានចំណាប់អារម្មណ៍បាទអាចទំនាក់ទំនងមកឃ្លាំងបានបាទយកទៅប្រកបអាជីវកម្មបាទដឹកអីវ៉ាន់ជិះលក្ខណៈគ្រួសារជួលឲ្យក្រុមហ៊ុនបាទបានមកសេតតំណងបាទសាំយ៉ុង15កៅអីនេះបាទហើយនៅមុខខ្ញុំបាទនេះ02បងប្អូនបាទផ្លាកលេខ 2x បាទ02ផ្លាកលេខ 2x បាទរៀបចំរួចរាល់ហើយបាទជូនពុកម៉ែបងប្អូនដែលកំពុងត្រូវការបាទប្រភេទសាំយ៉ុងអាចឡើងមកមើលបានតម្លៃថ្លៃថ្នូរធានាជូននៅក្រោមទីផ្សារហើយឃ្លាំងយើងខ្ញុំក៏មានទទួលបង់មលុះ25ខែក្រុងផងដែរបាទទទួលបង់មលុះ25ខែក្រុងហ្នឹងហើយចឹងទេបងប្អូនដែលមានថវិកាចូលរួមមកត្រឹមតែ 20% ទេអាចលុះយកទៅប្រើបានហើយបាទត្រូវការតាច់ញាណប័ណ្ណបាទសភៅគ្រួសារនិងឯកសារបញ្ជាក់ចំណូលរបស់បងប្អូនបាទបាទអញ្ចឹងយើងមានច្រើនគ្រឿងនៅក្នុងស្តុកបាទពុកម៉ែបងប្អូនបាទច្រើនគ្រឿងក្នុងស្តុកបាទឆ្លាញ់ពេញចិត្តមួយណាមកមើលមួយនឹងមកបាទអូខេឥឡូវយើងមកមើលមកជុំឡានអត់មានបុកប៉ះទេឡានបាទអត់មានបុកប៉ះទេបាទនេះអត់មានបុកប៉ះទេបាទធានាជូនឡានស្អាតកង់ថ្មី4គ្រាប់មកជុំអត់មានបុកប៉ះទេបងប្អូនបាទស្អាតបាទ15កៅអីឆ្នាំ02បាទតម្លៃថ្លៃថ្នូរធូទេជំនាន់កូវីដបាទមកជុំឡានអត់មានបុកប៉ះទេបាទឯកសារគ្រប់ណាឯកសារគ្រប់ជាពុនផ្លូវឲ្យមានមកកាផ្លេបាទខាងក្នុងជុកក្រហមកៅអីក្រហមបាទស្រស់ស្អាតមែនទែនបងប្អូនបាទនេះបាទឆើតតែម្ដងបាទស្អាតណាបាទអញ្ចឹងឃ្លាំងខ្ញុំបាទក៏មានបាទធានាជូនផងដែរបាទរាល់ពុកម៉ែបងប្អូនដែលមកជាវមករថយន្តបាទចេញពីទីនេះទៅបាទមានធានាជូនម៉ាស៊ីនប្រអប់លេខបាទរយៈពេល1ខែផងដែរបាទមានបញ្ហាយកត្រឡប់មកវិញបាទធានាជូនបាទប្រអប់ភ្លើងបាទម៉ាស៊ីនត្រជាក់អីហ្នឹងបាទគឺយើងរៀបឲ្យមកស្អាតតែម្ដងបងប្អូនយកទៅចាក់តែប្រេងប្រើទេបាទនេះឆ្នាំ02បាទស្អាតរបស់ពុកម៉ែបងប្អូនបាទខ្ញុំថតខាងក្រៅមកមើលតិចបាទបាទមានស្អាតមែនទែនម៉ាស៊ីននេះធានាជូនណាបាទនៅមើងហាប់ប៉េះជើងក្រោមហ្នឹងបាទឯកសារមានគ្រប់ដាក់ឈ្នន់ជូនរួចរាល់បាទយ៉ាងណូននេះក៏មានហើយអស់ដែរអញ្ចឹងពុកម៉ែបងប្អូនណាត្រូវការសាំយ៉ុងបាទប្រភេទ15កៅអីបាទអាចទំនាក់ទំនងមកខ្ញុំបាទឧត្តមបានតាមរយៈលេខទូរស័ព្ទពីខ្សែមាន097មាន Smart បាទនៅខ្ញុំដាក់ជូននៅខាងលើបាទទំនាក់ទំនងមកបានបាទមកឡើងមកមើលឡានផ្ទាល់បាទធានាតម្លៃជូនមកក្រោមទីផ្សារណាបាទស្អាតភ្លឹងតែម្ដងបងប្អូនបាទ15កៅអីបាទឆ្នាំ2002ហ្នឹងហើយតម្លៃថ្លៃថ្នូរលក់ជូនធូទេបាទស្អាតបាទហើយនៅខាងក្រោយបាទខ្ញុំបាទនឹងថតជូនបញ្ជាក់លម្អិតផងដែរនៅខាងក្រោយពណ៌ស្លែនេះបាទឆ្នាំ00ទៅនិយមមកដល់នេះបាទតិចទៀតនឹងថតជូនពុកម៉ែបងប្អូនហើយបាទឥឡូវនេះក៏សូមបាទគ្រប់លាទៅត្រឹមនេះហើយសន្យាជួបពុកម៉ែបងប្អូននៅវីដេអូក្រោយទៀតបាទ